គ្រប់ជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តអ្នកស្ដាប់ទាំងអស់របស់ Channel ដួងមេត្រីសូមស្វាគមន៍មកកាន់វីដេអូថ្មីជាមួយនឹងសាច់រឿងថ្មីនៅក្នុងថ្ងៃនេះផងដែរសម្រាប់ថ្ងៃនេះគឺខ្ញុំនឹងលើកយកនៅសាច់រឿងមួយដែលតាក់ទងទៅនឹងជីវិតប្តីប្រពន្ធដែលបងប្អូនភាគច្រើនធ្លាប់តែឮខ្ញុំដំណើរអំពីរឿងរាយជីវិតតាក់ទងទៅនឹងម្ដាយកូនប្តីប្រពន្ធបែបលក្ខណៈថារឿងដែលមានបញ្ហាក្នុងគ្រួសាររឿងខ្លះក៏បញ្ចប់ទៅដោយសន្តិវិធីហើយរឿងខ្លះទៀតក៏បញ្ចប់ទៅដោយភាពឈឺចាប់ឬក៏រឿងខ្លះទៅក៏ល្អប្រសើរអញ្ចឹងទៅក៏ប៉ុន្តែរឿងនេះមិនទាន់បានដាច់ស្រេចទេដែលខ្ញុំនឹងរៀបនឹងដំណើរមុននេះហើយបងស្រីក៏គាត់បានចែករំលែកមកខ្ញុំហើយទុកជាការគិតពិចារណាស្ដាប់ជាការកំសាន្តឬក៏ទុកជាបទពិសោធន៍ថ្ងៃក្រោយអីចឹងទៅបងស្រីគឺគាត់ជាអ្នកដែលរស់នៅខាងខេត្តកំពង់ស្ពឺនាពេលបច្ចុប្បន្នហ្នឹងណាហើយគាត់រៀបអាពាហ៍ពិពាហ៍នៅក្នុងកំឡុងឆ្នាំ2010ដោយគ្រួសាររបស់គាត់ហ្នឹងកាលពីឆ្នាំ2010ហ្នឹងគាត់អាយុ22-23ឆ្នាំហើយគ្រួសាររបស់គាត់អាយុខ្ទង់30ឆ្នាំហើយចំនួនហ្នឹងហើយគ្រួសាររបស់គាត់ឬក៏ប្តីរបស់គាត់ហ្នឹងគឺជាអតីតទាហានហើយក៏គាត់ឈប់ពីទាហានទៅគាត់ធ្វើការធម្មតារាជការធម្មតាដែរក៏ប៉ុន្តែអាចថាគាត់ជាអ្នកដែលមានអបិយជំនឿជាអ្នកដែលចេះខាងមុនវិជ្ជាអីផ្សេងដោយប្តីគាត់ធ្លាប់ប្រាប់ថាគាត់ធ្លាប់បានបួសរៀនឬក៏គាត់ធ្លាប់មានគ្រូមានអីចឹងណាហ្នឹងហើយអញ្ចឹងក៏គាត់មិនដែលគិតមិនដែលអីដែរព្រោះរបៀបថាគាត់ធ្វើការងារធម្មតាហើយក៏ស្គាល់គ្នាកំឡុងឆ្នាំ2007-2008ក៏រៀបការក្នុងកំឡុងឆ្នាំ2010គាត់ថាប្តីគាត់អាចថាមិនខុសពីប្តីដតីដែលចូលចិត្តខូចចូលចិត្តអីចឹងណាក៏ប៉ុន្តែអ្វីដែលគាត់ពិបាកទទួលយកហើយពេលបច្ចុប្បន្នគាត់កំពុងជួបនេះគឺតាក់ទងទៅនឹងរឿងប្តីរបស់គាត់ដោយប្តីរបស់គាត់បានសុំគាត់ដើម្បីមានប្រពន្ធម្នាក់ទៀតហើយគាត់ចង់ឲ្យប្រពន្ធម្នាក់ទៀតហ្នឹងមកនៅផ្ទះជាមួយគ្នាអញ្ចឹងណាហើយគាត់ថាមុនដំបូងក៏អត់ជឿទេក៏គិតថាប្តីគាត់និយាយលេងឬក៏អីចឹងទៅក៏ប៉ុន្តែថ្ងៃមួយប្តីរបស់គាត់ហ្នឹងបាននាំស្រីដែលត្រូវជានារីទី2ហ្នឹងមកជួបគាត់ហើយប្រាប់ថានឹងគឺជាប្រពន្ធទី2របស់គាត់ដល់ពេលអញ្ចឹងគាត់ស្រឡាំងកាំងគាត់ថាហើយមិនក៏គាត់ស្មានតែនិយាយលេងអញ្ចឹងណាពេលហ្នឹងគឺគាត់នាំទៅជួបនៅកន្លែងញ៉ាំអីទេដល់ពេលអញ្ចឹងបងស្រីគាត់គៀងគាត់និយាយអីអត់ចាញ់អញ្ចឹងណាដល់ត្រឡប់មកផ្ទះវិញគាត់ក៏សួរថាហើយបែងធ្វើម៉េចបានរបៀបថាស្រឡាញ់គេបានហើយរបៀបថាមិនមែនលើកទី1ទេមិនមែនលើកទី1ដែលគាត់ដឹងថាប្តីគាត់ខូចចឹងទេតែប្តីគាត់ប្រាប់ថាដោយសារតែគាត់របៀបថាចេះមុនស្នេហ៍ចេះអាគុំចេះអីចឹងណាហើយគាត់ថាប្រពន្ធទី1គាត់នៅតែឲ្យតម្លៃតែប្រពន្ធទី2ក៏គាត់ឲ្យតម្លៃដែរក៏ប៉ុន្តែគាត់ថាប្រពន្ធទី2គាត់អាចចោលបានតែប្រពន្ធទី1គាត់អាចចោលទេអញ្ចឹងបងស្រីគាត់ក៏សួរថាចុះហេតុអីក៏បងឯងមិនស្មោះត្រង់ប្តីមួយប្រពន្ធមួយដូចយើងពីមុនទៅគាត់ថាអាហ្នឹងជាកម្មរបស់គាត់និយាយអញ្ចឹងណាបងស្រីគាត់ថាប្តីគាត់ប្រាប់គាត់អញ្ចឹងថានេះជាកម្មរបស់គាត់ក៏ប៉ុន្តែគាត់ក៏មិនមែនចង់បានប្រពន្ធ2ដែរក៏ប៉ុន្តែចិត្តរបស់គាត់នឹងវារារែកហើយសួរថាគាត់មានប្រពន្ធទី2គាត់ឈប់ស្រឡាញ់ប្រពន្ធទី1អត់ទេអញ្ចឹងគាត់សុំឲ្យបងស្រីនឹងបើកចិត្តគាត់ថាណៃបើកចិត្តឲ្យបងយកប្រពន្ធទី2បានអត់ដោយសារតែបងចង់បានប្រពន្ធមួយទៀតបងស្រីគាត់ថាបើគាត់បើកចិត្តណាគាត់ថាបងឯងយកទៅក៏ប៉ុន្តែលែងលះគ្នាទៅហើយបងឯងទៅយកប្រពន្ធទី2នឹងចោះហើយរបៀបថាខៃលោប្រពន្ធទី2បងឯងបើកចិត្តឲ្យបងឯងយកប្រពន្ធមួយទៀតមកនៅជាមួយគ្នាឧទាហរណ៍ថាប្តីមួយប្រពន្ធ2នៅផ្ទះមួយជាមួយគ្នាអញ្ចឹងណាសម្រាប់គាត់គឺគាត់ធ្វើអត់បានទេដោយសារតែរបៀបថាគាត់មានម៉ែឪបងប្អូនសាច់ញាតិក្រុមគ្រួសារហើយក៏
គាត់ក៏មិនដែលគិតថាចង់បានប្តីមួយប្រពន្ធពីរអីមករស់នៅជាមួយគ្នាអីដែរតាំងពីពេលនងមកក៏ប្តីរបស់គាត់នឹងប្រាប់ថាអញ្ចឹងគាត់សុំទៅនៅផ្ទះជាមួយប្រពន្ធទី2ហើយបើមិនឲ្យគាត់ទៅនៅទេគាត់នឹងយកប្រពន្ធទី2មកនៅជាមួយអញ្ចឹងបងស្រីដោយសារតែគាត់មានកូន2នាក់ដែរហើយអញ្ចឹងគាត់ក៏របៀបថាព្យាយាមប្រាប់ថាបើបងឯងទៅយកគេលែងខ្ញុំទៅក៏ប៉ុន្តែគាត់ថាគាត់អត់លែងទេមកដល់ពេលបច្ចុប្បន្នហ្នឹងគឺប្តីរបស់គាត់ហ្នឹងគឺមានប្រពន្ធទៅនៅផ្ទះប្រពន្ធទី2ហើយតែអត់ទាន់បានលែងលះគ្នាទេហើយរីឯនៅផ្ទះប្រពន្ធទី2ហ្នឹងគាត់ក៏មានប្រពន្ធទី3មួយទៀតបានន័យថាផ្ទះដែលគាត់នៅពេលបច្ចុប្បន្នហ្នឹងជាផ្ទះជួលនៅក្នុងបរិយាមួយកន្លែងនៅពេញហ្នឹងណាហើយផ្ទះជួលហ្នឹងគឺនៅ3នាក់មនុស្ស3នាក់គឺប្រពន្ធទី2ប្រពន្ធទី3ហើយគាត់និយាយថាគាត់ធ្លាប់បានទៅផ្ទះហ្នឹងដែរដោយពេលហ្នឹងគាត់ត្រូវទៅជជែកនិយាយគ្នាជាមួយនឹងប្តីរបស់គាត់ហ្នឹងណាគាត់ថាស្មាតទោសបងប្អូនទាំងអស់គ្នាគាត់សឹងតែមិនជឿនឹងភ្នែកហើយគាត់មិនជឿនឹងអ្វីដែលគាត់ឃើញទេណាឬក៏មិនទេគាត់ថាប្រពន្ធទី2ប្រពន្ធទី3របស់ប្តីគាត់ហ្នឹងណាគឺគោរពប្តីគាត់ដូចព្រះអង្គម្ចាស់អញ្ចឹងណាបងប្អូនទាំងអស់គ្នាគាត់ថាពេលដែលប្តីគាត់អង្គុយលើសាឡុងហ្នឹងណាហើយនឹងគាត់អង្គុយលើសាឡុងហ្នឹងប្រពន្ធទី2ប្រពន្ធទី3ហ្នឹងគឺអង្គុយនឹងក្រោមមកហ៊ានឡើងមកអង្គុយទេតើតែគាត់ប្រាប់ថាមកអង្គុយលើមកអញ្ចឹងណាបានហ៊ានអង្គុយហើយពេលតែគាត់ទៅនឹងយកទឹកមកជូនគាត់ហូបអីចឹងគាត់ថាគាត់អត់ចង់ជឿដល់ពេលអញ្ចឹងគាត់រនឹកខឹងអត់កើតទេគាត់ទៅជាអាណិតវិញគាត់ថាមិនក៏ដល់ថ្នាក់ហ្នឹងតែហេតុអីក៏ពេលប្តីគាត់នៅជាមួយគាត់ធ្វើធម្មតាដូចប្តីប្រពន្ធគេដទៃអញ្ចឹងណាមានលេងសើចមានអីតែហេតុអីក៏ប្រពន្ធទី2ប្រពន្ធទី3នេះគោរពប្តីគាត់ខ្លាំងមែនទៅគាត់នឹកឃើញថាប្តីគាត់ធ្លាប់ប្រាប់គាត់ថាគាត់ចេះមន្តអាគមឬក៏អាចថាចេះស្នេហ៍អញ្ចឹងណាអញ្ចឹងគាត់មានស្នេហ៍មុខគាត់មានអីក៏ពិតទៅជាក់ស្ដែងគាត់ថាប្តីគាត់អត់សោះទេតែពេលដែលគាត់ជួបគ្នាដំបូងមុនពេលដែលគាត់ការហ្នឹងគឺគាត់មានអារម្មណ៍ថាប្តីគាត់អត់ស្អាតទេតែហេតុអីក៏ពេលដែលគាត់ធ្វើអីគឺគាត់នឹកឃើញប្តីគាត់រហូតអញ្ចឹងណាគាត់នឹកឃើញរហូតហើយគាត់មានអារម្មណ៍ថាពេលឃើញមុខម្នាក់ហ្នឹងទៅវាដូចជាកក់ក្ដៅចិត្តវាសនុកចិត្តអញ្ចឹងណាអញ្ចឹងគាត់គិតថាតិចកាលពីជាង10ឆ្នាំមុនគាត់ត្រូវស្នេហ៍ប្តីគាត់ដែរតែគ្រាន់តែគាត់អត់ដល់ប្រពន្ធទី2ហ្នឹងទេប្រពន្ធទី2ប្រពន្ធទី3ទេប្រពន្ធទី2ទី3នេះគឺគ្រប់ហើយគាត់សួរប្តីគាត់ថារងថ្ងៃអញ្ចឹងមែនរស់នៅបែបហ្នឹងមែនគាត់ថារស់នៅបែបហ្នឹងដល់ម៉ោងបាយលើកបាយមកជូនដល់ងូតទឹកអីចឹងទៅប្រពន្ធងូតទឹកឲ្យអីចឹងណាដល់ពេលអញ្ចឹងគាត់ថាគាត់អត់ដឹងខឹងមិនហើយមកដល់ពេលបច្ចុប្បន្នហ្នឹងគាត់អត់បានប្តឹងផ្ដាល់ទេគ្រាន់គាត់ព្យាយាមលួងប្តីរបស់គាត់ហ្នឹងប្រាប់ថាបងឯងលែងខ្ញុំទៅហើយបងឯងការមួយពួកគាត់ទៅអញ្ចឹងណាហើយរឿងកូនបែងបាច់ពិបាកទេបែងមិនចាំក៏អត់ទៅខ្ញុំអ្នកចិញ្ចឹមក៏បានដែរព្រោះខ្ញុំមានមុខរបរបងស្រីគាត់បើកមុខរបរកាត់ដេរខោអាវរៀងខោអាវម៉ូតខោអាវអីចឹងណាអញ្ចឹងគាត់ថាហើយគាត់មានលក់អីវ៉ាន់ចាប់ព្រួយគាត់មានតូបកាហ្វេដែលជួលគេឆុងឬក៏អីចឹងទៅការងាររបស់គាត់ថាគាត់អាចមានលទ្ធភាពចិញ្ចឹមកូនចិញ្ចឹមខ្លួនឯងបានអញ្ចឹងគាត់ថាបងឯងមិនបាច់នេះទេបងឯងលែងខ្ញុំទៅប្តីគាត់ថាគាត់អត់ទាន់អស់ចិត្តពីបងស្រីទេគាត់និយាយចឹងគាត់ថាសុំពេលតិចទៀតសិនចាំពេលដែលតិចទៀតចាំគាត់ផ្ដិតមេដៃឲ្យតែឥឡូវគាត់សុំពេលសិនគាត់អត់ទាន់ធ្វើចិត្តបានទេគាត់ថាទោះបីជាគាត់មានប្រពន្ធទី2ប្រពន្ធទី3ទោះបីជាមានប្រពន្ធទី4ក៏គាត់នៅតែអត់ទាន់អស់ចិត្តពីប្រពន្ធទី1ដែរវាដូចជានិស័យចឹងណាហើយគាត់ថាហើយបើឯងដាក់ស្នេហ៍គាត់ចឹងតិចគាត់ឈួតគាត់អីទៅគាត់ថាមិនឈួតទេអ្នកទាំងអស់ហ្នឹងសុទ្ធតែអ្នកចពាក់កម្មគាត់ពីជាតិមុនអញ្ចឹងជាតិហ្នឹងមកសងគាត់អញ្ចឹងណាអានេះបងស្រីគាត់និយាយតាមអ្វីដែលប្តីគាត់ប្រាប់ថាអ្នកទាំងអស់ដែលមកបំរើបងហ្នឹងគឺសុទ្ធតែជាអ្នកចពាក់កម្មបងទេហើយបងបើសិនជាមែនអ្នកចពាក់កម្មបងដោយអត់ដៃអញ្ចឹងបងដាក់ស្នេហ៍មិនត្រូវទេអញ្ចឹងណាតែជាក់ស្ដែងមែនកំឡុងពេលដែលគាត់ទៅលេងផ្ទះប្តីគាត់នៅមួយប្រពន្ធទី2ទី3ហ្នឹងគឺគាត់ថាគោរពដូចព្រះអង្គម្ចាស់អញ្ចឹងហើយរបៀបថាគាត់សឹងថាមើលទៅវា
đuôi chỉ ca sầm đáy nhá nè tại ở đây có tha cứ bài nâng rò ngày cờ rụp bài nâng sập bè bài nâng hay cho mấy bọn anh pe để nơi cho mùi khi nhóm thơ thò mà đã bằng anh tấn anh nâng anh thò mà đã tai ní cái hai tha nè chụp bẹ cam bong chân kịp phơ đầm bay lục liền cam triệt cào tới cứ rùi kia chẳng á nè chẳng có than nơi họ ngày đang chân pe khai tới có quạt do côn u thọ ta quạt thời tới khai rồi có quạt thời tới na là vô lấy trắng quạt do côn tập nhà đang tới hơi bập bồn tì pi bập bồn tì bay nó con nè mơ chui mơ chẳng á nè hơi à lời ní lư tha bập bồn tì pi nó quạt tầng ngôn bay khai ai hơi bong pro để thời chia ở đây quạt nó tê mà xua tha quạt của tập pet na thơ ấy chẳng na hay bong giày quạt có phẹp tới tha tập pet đi tới là ôi chẳng tới vậy tới ta sao ta chặt bong giày đấy quạt bao chặt để sao ấy quạt tha quạt đăng tăng bị đá tăng bị pe để quạt ca mùi kia thay mày phủ ở đây quạt miền xạ Joan hơi ở đây quạt tay là sầm thị pe dục hơi ở đây bậc quạt ọt đai phắc ra tề ọt đai phắc ra hơi có ọt đai khô rồi có lùi lẹ ấy đấy bao miền riêng ấy quạt phẹp xong bay tầm miền sấy có quạt phẹp đấy quạt tha ôn à bong sờ lạnh này này hay bong tẹt tông này này có ọt lẹ thế cứ quạt phạp trăng hay bong sấy pe ở đây phạp trăng chứ có ọt chưa để quạt tha ở đây lên sau gì chẳng á tay tập pe chẹt sấy máu bật bật cọt mền hay quạt tha bờ đường lôi cãi với nhá cứ ban máu cứ mình đài lẹ và pôn được cái tế cứ hơi sầm chẳng quạt tha quạt đôi chỉ ọt miền ấy thời khang tế hơi quạt phẹp tha vi chỉ cam bỏ quạt chẳng quạt cọp chi diệm bao chặt tam năng tay hơi cầm long pe đọc cho nam chiên đại ruộng nơi cho bụi khía co ở đây quạt đại thơ quạt và bạ đại chẳng quạt tha bởi quạt tha chỉ cam anh nâng miền ta ao quạt đọt sài tam phal cam bỏ quạt chẳng tay còn tha à vậy đại thơ đọt sài và hơi trong cào ní cứ quạt xong lê lê chẳng tay đầm bay ấy cầm ao miền chặt bẹ vẹo vân khi tiệt thời ở đây quạt có quạt mình tham mình prom này còn tha quạt xong pe tịch tiệt sân quạt mình chẳng ở bắt đánh như say thầm phần năng lươn pe hai bên vậy bị cốn có quạt mình đai ham tham mình ở tẹt to có bốc ấy đây bởi trắng tên lên có tên lên như chẳng tay hay từ một tiết giang ná có dư mình đắng nè tại bong sấy có tha quạt ở đây thì có thể chất ban còn tha vì chia riêng chấm lại muối để cào lang được không crosa bỏ quạt hai np để quạt dây hướng năng tập hẻm nẹp xén kẹt chưa tê có tha hai tay cô mình được sấy chất pre mày hai tay cô sọc chất ở đây giờ quân để có tha mình đang quạt giang ná bớt sinh chỉ dương quạt kế có cung ta kê lụi lẹ từ miền ta đại trong bờ kê trong miền hơi có dương thôi cho tam năng tư ở đây mình sẽ làmอย่างnày tu bay chỉ ở đâyយ៉ាងmấy có sẽ làm tai bờ sân chỉ ở đây quạt chưa được rồi giờ play bài năng ấy dương cua tại rồi play tham mày hơi bờ có tha và hai chia năng quạt mình do khổ xa tiệt tế để xa ta côn quạt có thông đài hơi quạt có ở dụ tông xàm chiêng chất sai ấy ấy có tha bờ tầm một tiệm miền thì say trong mình lõ có quạt từ tôi do tay bờ tha tế có quạt mình tới qua lại đài pe pa cho ban nắng hai nam mũi quạt cất bị côn phủ côn quạt thông đài này cha anh ấy chia riêng tham mày mỗi đài nhưng cái tha bong bong cầm rò bàn sẽ đạp hai sân là tham mình đài sẽ đạp mình đài lư bong cái tha ban nàyสำหรับnhom hiện ai nhom xuaก็ไปแจกบ้องเรื่องหมอไอ้ปึ๊ดหรือก็อย่างน่ะก็ทาเรื่องบ้องพญารุกเพียบเอาเมอประปนตีมวยประปนตีปีประปนตีใบจังนะก็ทาบ้องก็ทาหอไงนั่นคือบ้องทอมดาบ้องอันเมียนปัญหาพลายจัดบ้องอันไอ้เด้ผู้บ้องชีเยี่ยมรวมงอบจัดบ้องชีเยี่ยมเทอแต่ตามมาไว้ได้เบียร์การหลายไงจังไตจังสำหรับบ้องพระโอนโยเคยอย่างน่าได้จมพูใส่หรือบ้องใส่แต่ใจมันเลยมันนี้สำหรับย้อมเมียนตายบางจัดวิจิเรื่องละโอย้อมกระทับบองใส่กอดละโอกอดบางจัดได้แม้ถ้าเราปรดิคณีประปนบางจัดได้มีประปนจ้องละโอได้แต่สู้ถ้าเบิกกอดประบะกอดกึดกอดสไตร์กอดเคียแข็งกอดโมมองกอดแต่ไวเกไอประปนที่มวยประปนที่ปีสู้นะบ้านไอมาวิ่งจำเบิกกอดถ้าเชียพอลกำเชียพอลบนเจนิไซเชียปรมหลิกขัดเวียนจังหายก็สำไรสำรูแต่ตามนั่งฉะจังอันนี้วิจิการโยนเคยบ่อยย้อมหายก็ชุนเปอบองสกปรกละอสำนางละอเตยปะตอเตตีดหายบองพอลเมียนมาเตยยบอลไอ้บองพอลไอคอมมันในข้างกราวมาอันนี้สำหรับใส่เดินตีมวยบ่อยเยอะหายย้อมในเมียนใส่เดินตีปีตีใบเดียดแต่การบองพอลต่างกันเนี่ยก็ปันได้เชียประเภทใส่เดินคลายแบบชีวิตบางคนก็อาใจมันเลยใส่เดินแบบนั่งมาบ้านได้กลมกระถักคลายด้วยกับเวงสำคัญเลยกาใจมันเลยบอกบองพอลมาตี
បាទបងប្អូនសូមអភ័យទោសសម្រាប់ការដំណើរសាច់រឿងឯនេះគឺខ្ញុំដំណើរបានតាមរឿងទេខ្ញុំចង់ដំណើរសាច់រឿងទី2ក៏ប៉ុន្តែដោយសារតែនៅចិត្តផ្ទះគេមានពិធីមង្គលការអញ្ចឹងដោយសារតែមានសម្លេងរំខានឥឡូវនេះរៀងស្ងាត់បន្តិចហើយអញ្ចឹងខ្ញុំក៏ឆ្លៀតបញ្ចូលសម្លេងនេះបន្តិចទៅហើយខ្ញុំដាក់សាច់រឿងចាស់មួយរឿងជូនទៅកាន់បងប្អូនដោយសារតែរឿងដំបូងនេះបងប្អូនបានស្ដាប់រឿងថ្មីហើយអញ្ចឹងខ្ញុំសូមដាក់សាច់រឿងចាស់មួយរឿងទៀតដើម្បីឲ្យបងប្អូនស្ដាប់បន្តអញ្ចឹងទៅហើយថ្ងៃស្អែកអាចនឹងចប់ហើយព្រោះក៏ប៉ុន្តែថ្ងៃចូលរោងតែអញ្ចឹងត្រូវនៅថ្ងៃស្អែកមួយថ្ងៃទៀតតែអត់អីទេថ្ងៃស្អែកខ្ញុំនឹងឆ្លៀតដំណើរនៅពេលយប់សម្រាប់បងប្អូនស្ដាប់នៅថ្ងៃអាទិត្យអញ្ចឹងនៅថ្ងៃសៅរ៍អញ្ចឹងណាអញ្ចឹងគឺថ្ងៃនេះបងប្អូនស្ដាប់សាច់រឿងថ្មីមួយរឿងនិងសាច់រឿងចាស់មួយរឿងអរគុណបងប្អូនហើយក៏សូមអភ័យទោសសម្រាប់បញ្ហាបច្ចេកទេសមួយនឹងដែរដោយសារតែយើងមិនអាចដំណើរបានបើដំណើរគឺនឹងជាប់សម្លេងរំខានអញ្ចឹងយើងអាចដាក់ចូលហើយនឹងផុសបានទេអញ្ចឹងមានតែបងប្អូនទ្រាំស្ដាប់សាច់រឿងចាស់មួយរឿងសិនអរគុណបងប្អូនរីករាយសន្តាប់តទៅអញ្ចឹងរឿងនេះគឺបានកើតឡើងទៅលើបងស្រីជារឿងលក្ខណៈគ្រួសារប្តីប្រពន្ធណាបងប្អូនទាំងអស់គ្នាដែលបងស្រីក៏មានឈ្មោះថាលក្ខណៈហើយប្តីគាត់មានឈ្មោះថាប៉ែនរតតែយើងហៅគាត់ថាបងរតចឹងចោះបើរឿងមួយនេះប្រហែលជាមិនសូវជាអួលដើមកដូចរឿងមុនទេតែសម្រាប់ខ្ញុំមានអារម្មណ៍ថាវាជាបទពិសោធន៍សម្រាប់មនុស្សស្រីដែលគួរតែស្ដាប់នៅរឿងនេះដែលវាខុសពីគេនិយាយថាមនុស្សស្រីគឺជាភេទទុនខ្សោយតែកលៈទេសៈខ្លះធ្វើឲ្យមនុស្សស្រីរឹងមាំហើយនឹងក្លាហានជាងមនុស្សប្រុសទៀតដូចរឿងនេះជាដើមដោយសារតែប្តីមិនសមប្រកបនឹងគ្នាហើយក៏វាកើតទៅជារឿងមួយដែលធ្វើឲ្យមនុស្សស្រីម្នាក់នោះក្លាយទៅជាមនុស្សរឹងមាំខ្ញុំបានស្ដាប់និងអានសាច់រឿងរបស់បងស្រីចំនួន2ដងមុននឹងលើកចូលមកដំណើរទៅកាន់បងប្អូនទាំងអស់គ្នាដែលគ្រប់រឿងរ៉ាវដែលបានកើតឡើងទាំងអស់បងស្រីលក្ខណៈគាត់បានចែករំលែកមកកាន់ខ្ញុំបងលក្ខណៈគាត់បានលើកឡើងប្រាប់មកកាន់ខ្ញុំថាគាត់ជាមួយនឹងបងប៉ែនរតដែលជាស្វាមីប្តីប្រពន្ធគឺគាត់បានរៀបការនៅកំឡុងឆ្នាំ2005ហើយកំឡុងពេល2005មកដល់ឆ្នាំ2010ពួកគាត់ទាំងពីរនាក់ហ្នឹងគឺធ្វើការបងប៉ែនរតគឺជាកម្មករសំណង់ហើយគាត់គឺជាស្ត្រីមេផ្ទះធ្វើការរោងចក្របដាខ្លះចឹងទៅបន្ទាប់មកពីឆ្នាំ2000ដល់ឆ្នាំ2015បងប៉ែនរតគាត់ក៏មកធ្វើការនៅជាអង្គរៈឬក៏ជាអ្នកបើកឡានឲ្យអស់លោកឬក៏លោកធំមកកន្លែងនៅទីក្រុងភ្នំពេញណាហើយបងស្រីលក្ខណៈក៏គាត់បដូរពីកម្មការិនីរោងចក្រមកជាអ្នកលក់អីវ៉ាន់ចាប់រួយតាមផ្ទះអីចឹងទៅដោយជីវភាពគាត់ពេលនោះគឺមិនល្អទេគឺគាត់ជួលផ្ទះជួលអីគេដើម្បីលក់ដូរអញ្ចឹងណាមិនមានជាផ្ទះសម្បែងខ្លួនឯងទេបន្ទាប់ពីឆ្នាំ2010រហូតមកដល់ឆ្នាំ2020បងរតដែលត្រូវជាប្តីក៏នៅតែជាអ្នកបើកឡានឲ្យលោកធំដែរហើយបើនិយាយពីបងស្រីលក្ខណៈវិញគឺគាត់បរិច្មុខរបររបស់គាត់ណារហូតដល់គាត់បានសំលុយកាក់ដើម្បីទិញផ្ទះនៅក្នុងបរិយាមកកន្លែងដើម្បីស្នាក់នៅជាមួយនឹងកូនស្រីម្នាក់ដែលមានអាយុទៅតែ3ឆ្នាំកំឡុងពីជីវិតរបស់គាត់យើងនិយាយពីឆ្នាំ2010មកដល់ឆ្នាំ2020វិញយើងកំតាន់មកដល់ឆ្នាំ2025គឺកំឡុងពេលឆ្នាំ2010ដល់ឆ្នាំ2015គឺប្តីរបស់គាត់ដែលមានឈ្មោះថាប៉ែនរតយើងហៅថាបងរតគឺគាត់ជាមនុស្សម្នាក់ដែលមានភក្ដីភាពឬក៏ស្មោះត្រង់ចំពោះប្រពន្ធទោះបីជាប្រាក់ខែពេលនោះបានតែ100ជាងក៏ដោយក៏គាត់មិនដែលភ្លេចប្រពន្ធកូនទេនៅពេលដែលគាត់បើកប្រាក់កម្រៃមកទោះបីជាប្រពន្ធមានចំណូលច្រើនជាងគាត់ដោយសារតែបងលក្ខណៈគាត់ជាអ្នកលក់អីវ៉ាន់ចាប់ព្រួយអញ្ចឹងគឺគាត់មានចំណូលច្រើនតែគាត់ថាគាត់មិនដែលមាក់ងាយឬក៏មើងងាយប្តីក្នុងស្ថានភាពអីក៏ដោយគាត់តែងតែមើលថែប្តីដូចអ្វីដែលគាត់ម្ដាយគាត់ប្រាប់ថាមើលថែប្តីដូចជាឪពុកអញ្ចឹងណាឲ្យតម្លៃប្តីគោរពប្តីតាមដែលអាចធ្វើទៅបានហើយប្តីក៏មានភក្ដីភាពស្មោះស្ម័គ្រហើយនឹងស្រឡាញ់គាត់ក៏ដូចគ្នាដែរ
ក៏ប៉ុន្តែនៅក្នុងឆ្នាំ2016បងរដ្ឋបានផ្លាស់ប្ដូរថៅកែថ្មីពីថៅកែខ្មែរទៅជាថៅកែជនជាតិចិនដែលទៅបម្រើការងារនៅទីក្រុងភ្នំពេញដដែលក៏ប៉ុន្តែមិនសូវជាបាននៅទីក្រុងភ្នំពេញទេបានន័យថាពីមុនវេលាម៉ោង6ម៉ោង7បន្ទាប់ពីលោកធំនោះចេញពីធ្វើការគាត់ត្រឡប់ទៅផ្ទះគឺគាត់ទៅផ្ទះដែរហើយពេលខ្លះទៅក៏មានកម្មវិធីទៅក៏នៅរហូតដល់យប់ម៉ោង10ម៉ោង10អីតែវាជាធម្មតាមុនពេលដែលចូលផ្ទះយប់ជ្រៅគឺតែងតែទូរស័ព្ទទៅប្រាប់ប្រពន្ធអូនណាបងថ្ងៃនេះគឺជូនលោកធំទៅកម្មវិធីនេះកម្មវិធីនោះមិនទាន់បានចូលផ្ទះទេម៉ោងប៉ុណ្ណេះបងទៅដល់ហើយដល់ម៉ោងកំណត់គឺប្តីរបស់គាត់ទៅដល់ផ្ទះតែតាំងពីប្តីរបស់គាត់បានដូរថៅកែពីថៅកែខ្មែរលោកធំធម្មតាទៅជាអ្នកជំនួញរកស៊ីជនជាតិចិនគឺប្តីរបស់គាត់មិនសូវជាបាននៅទីក្រុងភ្នំពេញប្រហែលទេតែខាងបាវិតទៅខាងជ្រៃធំទៅខាងខេត្តកំពង់សោមទោះបីជាពេលនោះមិនទាន់មានផ្លូវលបឿនលឿនអីក៏ដោយគឺប្តីរបស់គាត់តែងតែមួយសប្តាហ៍ចូលផ្ទះម្ដងឬក៏ពីរដងគាត់ថាតាំងពីពេលនោះមកវាមិនមែនជាជំងឺសង្ស័យឬក៏ជាជំងឺមិនទុកចិត្តប្តីឬក៏ជាជំងឺដែលប្រច័ណ្ឌប្តីទេក៏ប៉ុន្តែមនុស្សទោះបីជាបែកគ្នាយ៉ាងណាក៏មានភាពស្និទ្ធស្នាលដែរក្នុងនាមជាប្តីជាប្រពន្ធហើយគាត់ថាប្តីរបស់គាត់ចាប់ផ្ដើមប្លែកតាំងពីពេលនោះមកហើយក៏មានគេហៅថាចរិតខូចឬក៏លួចលាក់ជាមួយគាត់សូម្បីតែប្រាក់ខែពីមុនទោះបីជាប្រាក់ខែ$100-200ដែលជីវិតជាតកងឡានក៏ដោយក៏គាត់ដែលថាទុកខ្លួនឯងទេគឺហុចឲ្យប្រពន្ធហើយប្រពន្ធនេះទៀតសោតក៏មិនដែលថាឲ្យប្តីអត់ដែររាល់ពេលដែលប្តីចេញទៅធ្វើការតែងតែដាក់លុយហើយនឹងវិចបាយឲ្យទោះបីជាប្តីហូបមិនហូបក៏ដឹងតែមានបាយមានទឹកឲ្យប្តីទៅជាប្រចាំជាមួយនឹងលុយហើយបើសិនជាប្តីត្រូវការប្តីប្រាប់គឺប្រពន្ធមិនដែលដេញដោលសួរថាយកទៅធ្វើអីយកទៅអីទេគឺតែងតែដាក់ឲ្យប្តីតាមតម្រូវការដោយសារតែយើងគោរពស្រឡាញ់អ្វីដែលគាត់ចង់ធ្វើអ្វីដែលគាត់ធ្វើអញ្ចឹងណាហើយប្តីក៏មិនដែលខូចដែរតែតាំងពីពេលដែលគាត់ដូរថៅកែថ្មីគាត់មានចរិតប្លែកគាត់បើកលុយមកគាត់មិនដែលឲ្យប្រពន្ធទេគាត់មិនដែលឲ្យទេហើយបើសិនជាប្រពន្ធសួររកគាត់ឲ្យតែគាត់ឲ្យក្នុងកម្រិតមួយដែលវាមិនបាន20%នៃប្រាក់ខែគាត់ផងហើយគួបផ្សំជាមួយនឹងបងស្រីដែលត្រូវជាប្រពន្ធដែលមានឈ្មោះថាលក្ខណៈនេះគាត់មិនសូវជាមនុស្សដែលចូលចិត្តនិយាយច្រើនឬក៏សួរនាំច្រើនហើយក៏មិនមែនជាមនុស្សដែលចូលចិត្តគេហៅថាទៀមទាឬក៏អីអញ្ចឹងគឺគាត់ចាប់ផ្ដើមគ្រាន់តែសង្កេតថាប្តីគាត់ប្លែកតែគាត់មិនបានធ្វើអ្វីនិយាយអ្វីដែលទៅប៉ះពាល់ទេបន្តបន្ទាប់មករហូតដល់កំឡុងឆ្នាំ2017-18បងលក្ខណៈក៏បាននិយាយថាប្តីរបស់គាត់ចាប់ផ្ដើមប្លែកហើយគាត់ក៏មិនដែលប្រឡែងដែរបើន័យថាគាត់តែងតែសង្កេតថ្ងៃមួយគាត់ចាប់បានទូរស័ព្ទរបស់បងប៉ែនរតណាដែលត្រូវជាប្តីនឹងគឺគាត់លួចទំនាក់ទំនងជាមួយនឹងមនុស្សផ្សេងដែលអញនិយាយបានថាជាស្រីឬក៏ជាសហាយតែបើសិនជាបរិសុទ្ធដែលមានប្រពន្ធហើយលួចមានផ្សេងគេហៅថាមានសហាយដែលកំឡុងពេលហ្នឹងគាត់ស្ទើរតែមិនអាចទទួលយកបានណាដោយសារតែគាត់គិតថាប្តីរបស់គាត់មិនដល់ថ្នាក់នេះទេអញ្ចឹងនៅពេលដែលគាត់ចាប់បានប្តីចាប់ទូរស័ព្ទប្តីមើលឃើញនៅពេលដែលបងប៉ែរត់គាត់ចូលងូតទឹកគឺគាត់អត់បានសួរនាំទេពេលហ្នឹងណាគឺគាត់ព្យាយាមធ្វើចិត្តសិនហើយគាត់ក៏អាចសួរទាំងដែលខ្លួនកំពុងតែមានកំហឹងហើយនឹងអត់ទាន់ជឿនឹងខ្លួនឯងថាប្តីលួចមានស្រីងូតទឹកហើយក៏ចេញទៅធ្វើការធម្មតាតែលើកនេះបាត់រៀងយូររយៈពេល4ទៅ5ថ្ងៃឯណោះបានត្រឡប់មកវិញក៏ប៉ុន្តែដោយសារតែបងស្រីគាត់អាចនិយាយបានថាគាត់ជាមនុស្សម្នាក់ដែលចូលចិត្តអាចនិយាយបានថាជាអ្នកដែលចូលចិត្តស៊ើបសួរអង្កេតតាមដានចឹងទៅក៏បានដឹងដំណឹងថាកពិតទៅថៅកែថ្មីដែលជាថៅកែជនជាតិចិននោះក៏មិនមែនទៅខេត្តជាប់លាប់ដូចអ្វីដែលប្តីគាត់ប្រាប់ទេកពិតទៅមួយសប្តាហ៍គេទៅតែ2ថ្ងៃមួយថ្ងៃអីគេមកវិញហើយទៅនោះមានន័យថាទៅធ្វើការឧទាហរណ៍ទៅក្រុងបាវិតគឺទៅចឹងទៅថ្ងៃហ្នឹងស្អែកឡើងគេត្រឡប់មកវិញខាងស្អែក2ថ្ងៃទៀតហ្នឹងមកគេទៅជ្រៃធំឬក៏ទៅកំពង់សោមហ្នឹង2ថ្ងៃ3ថ្ងៃចឹងទៅមិនមែនដូចប្តីគាត់ប្រាប់ថាទៅម្ដង3 4ថ្ងៃ4 5ថ្ងៃអីទេក៏ប៉ុន្តែពេលវេលាសល់ទាំងប្រមាណ
ដែលប្តីគាត់សល់ពីការធ្វើការហ្នឹងគឺគាត់អត់មកផ្ទះទេបងស្រីលាក់គាត់ទិញផ្ទះនៅម្ដុំពលានយន្តហោះឬក៏អញបានថានៅម្ដុំចោមចៅហើយបងប៉ែនរត់គាត់លួចចិញ្ចឹមស្រីនៅម្ដុំទឹកថ្លាអញ្ចឹងនៅពេលដែលគាត់ត្រឡប់មកពីធ្វើការរាល់ដងគឺគាត់ទៅផ្ទះតែតាំងពីពេលដែលគាត់មាននារីដែលគាត់ចិញ្ចឹមគឺគាត់អត់បានទៅផ្ទះទេគឺគាត់មកដេកមកសម្រាកនៅផ្ទះខាងនារីដែលត្រូវជាសហាយរបស់គាត់ហើយប្រាក់ខែដែលបងប៉ែនរត់ទទួលបានពីតកែចិនម្នាក់នោះក៏មិនមែន250ឬក៏300ដែររហូតដល់$500-600នោះរួមទាំងជាមួយនឹងលុយ tip ផ្សេងៗដែលតកែឲ្យទៀតអញ្ចឹងវាចូលខ្ទង់$800-900-$1000នោះក៏ប៉ុន្តែក៏ប្រាស់ប្រពន្ធថា250ទៅ300ទេអញ្ចឹងលុយទាំងប្រមាណដែលគាត់ទទួលបានហ្នឹងគឺគាត់ចូលមកសបាយស៊ីចាយមានស្រីផឹកស៊ីដើរលេងអីចឹងទៅហើយនឹងបងប្រុសម្នាក់ដែលជាអ្នកធ្លាប់រស់នៅបន្ទប់ជួលចិត្តគ្នាហើយក៏ជាអ្នកដែលនាំបងប៉ែនរត់ចូលទៅភ្ញៀវជនជាតិចិនហ្នឹងតកែជនជាតិចិនហ្នឹងក៏គាត់មានតំណែងខ្លះដែរជាមួយនឹងបងលក្ខណៈក្នុងនាមជាអ្នកធ្លាប់ស្គាល់គ្នាហើយប្រពន្ធរបស់ពូឬក៏បងប្រុសម្នាក់ដែលនាំបងប៉ែនរត់ទៅធ្វើការជនជាតិចិនហ្នឹងក៏ស្គាល់បងលក្ខណៈដែរអញ្ចឹងគាត់ក៏ឆ្លៀតទៅសួរនាំទៅដឹងរឿងរ៉ាវទាំងអស់ហ្នឹងបន្ទាប់ពីដឹងរឿងរ៉ាវទាំងអស់ហ្នឹងបងប៉ែនរត់ត្រឡប់មកផ្ទះវិញបងលក្ខណៈក៏គាត់បានសួរថាបងឯងរាល់ថ្ងៃហ្នឹងមានអីលាក់បាំងនឹងខ្ញុំអត់ឬក៏បងឯងមានអីចង់ប្រាប់ឬក៏ចង់សារភាពអត់មុនពេលដែលខ្ញុំសួរសំណួរមួយចំនួនទៅបងឯងគាត់គ្រាន់តែលឺអញ្ចឹងភ្លាមគាត់អត់និយាយអីទេហើយក៏គាត់ធ្វើដូចជាមិនដឹងមិនឮតែដោយសារតែការចង់ដឹងដើម្បីឲ្យបានច្បាស់លាស់បងស្រីលក្ខណៈក៏តាមទៅសួរពេលដែលតាមទៅសួរក៏កើតទៅជាចំនួនឆ្លោះប្រកែកហើយរយៈពេលជាង10ឆ្នាំដែលគាត់រស់នៅជាមួយគ្នាជាប្តីជាប្រពន្ធតាំងពីឆ្នាំ2005រហូតមកដល់ឆ្នាំ2018បើរឿងពាក្យសម្ដីវាតែងតែមានមាត់តូចមាត់ធំសម្ដីខ្លាំងក៏ប៉ុន្តែមិនដែលប៉ះសំបីតែម្ដាយក្នុងឆ្នាំ2018ខែ4ថ្ងៃទី5ឆ្នាំ2018បងប៉ែនរត់បានប្រើអំពើហិង្សាឬក៏វាយដំទៅលើបងស្រីលក្ខណៈដោយប្រើដៃរួមជាមួយនឹងទូរស័ព្ទដៃរបស់គាត់ផ្ទាល់ទៅលើក្បាលហើយនឹងទៅលើមុខរបស់បងលក្ខណៈដែលវាបង្កទៅជាស្នាមជួមស្នាមខ្មៅហើយមានបែកមានអីខ្លះដែរកំឡុងពេលហ្នឹងគង់តែបានប្អូនឬក៏គាត់ថាជាប្អូនជាអ្នកស្គាល់គ្នាឬក៏ជាអ្នកចិត្តខាងដែលគេបើកហាងហាងកាត់សក់ហាងអីនៅចិត្តហ្នឹងនៅពេលដែលគាត់ស្រែកឲ្យគេជួយទៅគេក៏មកជួយចាប់ទាញបងប៉ែនរត់ចាញ់គាត់ថាពេលហ្នឹងបើតាមកំហឹងគាត់ប្រហែលជាគាត់វាយបងលក្ខណៈរហូតដល់សន្លប់ឬក៏របួសធ្ងន់ជាងនេះទៀតបន្ទាប់ពីគាត់ប្រើអំពើហិង្សាទៅលើប្រពន្ធហើយគាត់ក៏បានជិះម៉ូតូចេញពីផ្ទះរយៈពេល7ថ្ងៃហើយកំឡុងពេលហ្នឹងបងលក្ខណៈព្យាយាមខលទៅដើម្បីឲ្យគាត់មកសម្រួលឬក៏បើចង់លែងលះគ្នាឲ្យដាច់ស្រេចអីចឹងទៅព្រោះគាត់ស្រឡាញ់ឲ្យប្តីស្រឡាញ់ឲ្យប្រពន្ធក៏ប៉ុន្តែបើសិនជាប្រើអំពើហិង្សាឬក៏មានចិត្តមិនល្អបែបនេះហើយមិនដឹងថាត្រូវកែកុនយ៉ាងណាអញ្ចឹងក៏មានតែទៅតាក់តងទៅគាត់ក៏ប៉ុន្តែគាត់មិនលើកអញ្ចឹងមានតែតាក់តងទៅខាងម្ដាយក្មេករបស់គាត់ដែលរស់នៅឯខេត្តដើម្បីជួយនិយាយនិងជួយសម្រួលនៅរឿងរ៉ាវមួយហ្នឹងម្ដាយក្មេករបស់គាត់បើយើងនិយាយទៅជាមនុស្សម្នាក់ដែលជាអ្នកដែលកាន់ជើងកូនបើន័យថាគាត់ស្រឡាញ់កូនហើយទោះបីជាកូនគាត់ខុសក៏គាត់មិននិយាយថាកូនគាត់ខុសដែរនៅពេលដែលបងស្រីលក្ខណៈតែគាត់ថាអត់អីទេចាំម៉ែនិយាយជាមួយវាមើលថាមិនបានវាធ្វើអញ្ចឹងវាវាយកូនឯងវាអីអញ្ចឹងណាគាត់ក៏មានចិត្តកក់ក្ដៅថាបានម៉ែគាត់ជួយនិយាយគាត់ជួយអីចឹងទៅយើងរៀងធូរអញ្ចឹងណាដល់ពេលហើយកំឡុងពេលរសៀលបន្តិចបងប៉ែនរត់ក៏គាត់ត្រឡប់មកផ្ទះវិញហើយគាត់មកនេះមិនមែនមកដើម្បីសុំទោសឬក៏ដឹងកំហុសនៃការធ្វើខុសទៅលើប្រពន្ធឬក៏អីទេគឺគាត់មកខឹងបងលក្ខណៈដែលទេទៅប្រាប់ម្ដាយគាត់ក៏ប៉ុន្តែពេលហ្នឹងគាត់មិនបានប្រើអំពើហិង្សាទេគ្រាន់តែគាត់គំរាមនឹងនិយាយ
ទៅលើបងស្រីលក្ខណៈថាបើសិនជាថ្ងៃក្រោយហ៊ានទេទៅនិយាយរឿងបែបហ្នឹងទៅកាន់ម្ដាយគាត់ទៀតគាត់នឹងលេងឲ្យដឹងសខ្មៅម្ដងគាត់ប្រើពាក្យថាលេងឲ្យដឹងសខ្មៅតែយើងមិនដឹងថាលេងហ្នឹងក្នុងទម្រង់បែបណាបងប្អូនប្តីប្រពន្ធដែលរស់នៅជាមួយគ្នាយើងនិយាយឲ្យវាមិនដឹងថាអាក្រក់ស្ដាប់ឬក៏វាមិនទេតែមនុស្សដែលដេកអោបគ្នាមនុស្សដែលនៅក្បែរគ្នាមនុស្សដែលយើងគិតថាជាខ្លួនពីជីវិតមួយឬក៏ដំណើរជីវិតតទៅមុខរហូតដល់មានកូនស្រីអាយុ3ទៅ4ឆ្នាំជាមួយគ្នារស់នៅជាមួយគ្នាតាំងពីក្រតាំងពីអត់រហូតមកដល់មានផ្ទះមានសម្បែងមកនិយាយភាសាគម្រាមបងប្អូនទទួលយកបានអត់សម្រាប់ការវាយដំខ្ញុំគិតថាវាមិនអីតែសម្រាប់ពាក្យគម្រាមមួយនេះវាឈឺចាប់ដោយសារតែនៅក្នុងផ្ទះបើសិនជាយើងមានតែប្តីនិងប្រពន្ធ2នាក់យើងប្រកាសជាមានអារម្មណ៍ថាកក់ក្ដៅនៅពេលដែលយើងចាក់សោបិទទ្វារផ្ទះហើយយើងនៅក្នុងផ្ទះតែ2នាក់ប្តីប្រពន្ធយើងដោយសារតែมันមានមនុស្សអាក្រក់ណាអាចចូលមកបានតែបើសិនជាយើងចាក់សោបិទទ្វារផ្ទះហើយមានមនុស្សអាក្រក់ម្នាក់ដែលគំរាមនិងមានបំណងមិនល្អជាមួយយើងនៅក្នុងផ្ទះជាមួយយើងវាប្រៀបដូចជាយើងនៅក្នុងគុកជាមួយនឹងមនុស្សអាក្រក់ឬក៏បិសាចចឹងអញ្ចឹងនៅក្នុងចិត្តដែលមានចិត្តភក្តីឬក៏ក្តីស្រឡាញ់ចំពោះប្តីចំពោះប្រពន្ធចំពោះមនុស្សដែលយើងទុកចិត្តបែរទៅជាមនុស្សម្នាក់ដែលគំរាមមានបំណងគិតមិនល្អឬក៏ជាមនុស្សដែលធ្លាប់សន្យាថាមើលថែយើងមើលថែគ្នារហូតដល់ចាស់រស់នៅជាមួយគ្នាជាប្តីជាប្រពន្ធបែរមកជាគំរាមមានចិត្តមិនល្អវាមិនស្មើទាំងអ្នកដតីដែលជាអ្នកចិត្តខាងភូមិផងលបងជាមួយផងឬក៏និយាយអាក្រក់ស្អាតថាវាអាក្រក់ជាងឆ្កែដែលមិនខំម្ចាស់ផងចាប់ពីពេលដែលបងលក្ខណៈដឹងអំពីរឿងរ៉ាវរបស់គាត់ហើយគាត់ក៏បើកចំហនិយាយជាមួយនឹងបងលក្ខណៈថាគាត់ពិតជាមានស្រីចិញ្ចឹមមែនហើយគាត់មិនមែនមានតែម្នាក់ទេគឺគាត់មានរហូតទៅដល់2នាក់ម្នាក់ទៀតគឺរស់នៅឯខាងខេត្តតាកែវមានកូនប្រុសម្នាក់នៅក្នុងពោះចំនួន8ខែម្នាក់ទៀតរស់នៅទីក្រុងភ្នំពេញដែលជាអ្នកខេត្តព្រៃវែងតែមិនមានផ្ទៃពោះទេគ្រាន់តែជាស្រីដែលគាត់រស់នៅជាមួយរាល់ថ្ងៃដូចជាប្រពន្ធគាត់និយាយចឹងបើអ្នកនៅខេត្តតាកែវនោះគឺមួយសប្តាហ៍ឬក៏2សប្តាហ៍គាត់ទៅលេងម្ដងក៏ប៉ុន្តែឥឡូវគាត់មិនសូវទៅទេដោយសារតែស្ត្រីម្នាក់នោះចាប់ផ្ដើមទាមទារគាត់ច្រើនហើយមានកូនជាមួយគាត់និយាយចឹងវាផ្ទុយឆ្លាស់ពីប្តីប៉ែនរត់គាត់ពីមុនណាគាត់ថាប៉ែនរត់គាត់ពីមុនហេតុអីគាត់ល្អហើយអាម៉េចក៏មិនល្អឬក៏គាត់ចូលទៅក្នុងសង្គមមនុស្សមួយដែលមិនល្អទៅធ្វើឲ្យគាត់ទៅជាបែបហ្នឹងអានេះយើងអត់ដឹងហើយមិនដឹងថាវាយ៉ាងណាបានវាទៅដល់ទៅថ្នាក់ហ្នឹងណាបងប្អូនទាំងអស់គ្នាបងប្អូនទឹកចិត្តជាប្រពន្ធបើសិនជាបងប្អូនមានអារម្មណ៍ក្នុងទ្រូងយ៉ាងណានៅពេលដែលប្តីនិយាយប្រាប់ថាមានស្រីចិញ្ចឹមរហូតដល់2នាក់ហើយរួមទាំងមានម្នាក់ទៀតនឹងមានប្រពន្ធមានកូននៅក្នុងពោះទៀតទាំងដែលយើងជាប្រពន្ធស្របច្បាប់ប្រពន្ធក្រាបក្បាលដល់កតេនេះបេះដូងថ្លើមប្រមាត់យើងនឹងវាទៅជាយ៉ាងណាទៅបើសម្រាប់ខ្ញុំណាបងប្អូនខ្ញុំជាមនុស្សប្រុសទេតែបើសិនជាខ្ញុំថ្លឹងថ្លែងអំពីបេះដូងមនុស្សស្រីខ្ញុំគិតថាវាហាក់ដូចជាយកបថៅមួយមកពុះចំកដានទ្រូងអញ្ចឹងពុះវាឈឺជាងនឹងរាប់លានដងទៀតបងប្អូនទាំងអស់គ្នាអញ្ចឹងពេលដែលបងប៉ែនរត់គាត់ចាប់ផ្ដើមសារភាពនៅរឿងរ៉ាវដែលគាត់បានធ្វើក៏គាត់នៅតែមិនកែប្រែទេហើយបងលក្ខណៈគាត់បាននិយាយថាបើសិនជាបងឯងកែខ្លួនពួកយើងអាចរស់នៅជាប្តីជាប្រពន្ធគ្នានឹងគ្នាបន្តទៅទៀតខ្ញុំអត់ប្រកាន់បងឯងទេហើយបងឯងចាត់ចែងរឿងនឹងឲ្យដាច់ស្រេចទៅបើន័យថាឈប់តាក់ទងមនុស្សស្រីដែលរស់នៅជាមួយរាល់ថ្ងៃនៅទឹកថ្លានឹងផ្ដាច់តំណតំណងទៅហើយគេចង់បានប្រមាណហើយអ្នកដែលមានផ្ទៃពោះនៅខេត្តតាកែវនោះក៏យើងជួយចិញ្ចឹមកូនទៅហើយយើងផ្ដាច់តំណតំណងគ្នាប៉ុណ្ណឹងទៅតែយ៉ាងណាដែរឬក៏អាចថាពេលដែលគាត់គ្មានលទ្ធភាពចិញ្ចឹមកូននឹងបងយកមកចិញ្ចឹមក៏បានដែរឬក៏អានឹងអស់មេត្តាតែប៉ុណ្្នឹងណាឬក៏បងឯងផ្ដល់ជាប្រាក់ខែដើម្បីឲ្យគាត់ចិញ្ចឹមកូនទៅពួកអីយើងមានប្រពន្ធយើងមានកូនហើយបងឯងក៏មានកូនជាមួយខ្ញុំជាប្រពន្ធស្របច្បាប់ហើយបងឯងលួចទៅមានប្រពន្ធផ្សេងទៀតមានផ្ទៃពោះផ្សេងទៀត
អានឹងជារឿងមកឯងអាចចាត់ចែងឬក៏រកវិធីដោះស្រាយក្នុងនាមឲ្យមានទំនួលខុសត្រូវបានអត់គាត់ថាគាត់អត់មានបំណងចង់ឈប់ទេហើយក៏គាត់នៅតែបន្តធ្វើបែបហ្នឹងបើទទួលយកបានក៏បានមិនបានក៏អត់តែគាត់អត់លែងលះទេគាត់ពិចារណាថងចំណុចហ្នឹងគាត់អត់លែងលះទេហើយគាត់ក៏គ្មានបំណងឈប់ធ្វើបែបហ្នឹងដែរអញ្ចឹងរឿងរ៉ាវគ្រួសារមួយហ្នឹងក៏ចាប់ផ្ដើមគ្មានសេចក្តីសុខឬក៏អាចនិយាយបានថាជួបគ្នាពេលណាមានរឿងពេលហ្នឹងទោះបីជាខាងស្រីមិនមាត់ខាងប្រុសក៏គាត់មានកំហឹងហើយពេលខ្លះទៅក៏ឆ្លៀតតមាត់គ្នាឬក៏ឆ្លោះប្រកែកគ្នាមកប្រើក៏ប៉ុន្តែបងលាក់គាត់ព្យាយាមមិនឆ្លោះគ្នាទេនៅពេលដែលមានកូនគាត់នៅចិត្តតែបើសិនជាប្តីចូលផ្ទះនៅពេលដែលកូនមិននៅអាហ្នឹងពេលខ្លះអាចប៉ះពាក្យគ្នាឡងទៅឡងមកមិនមែនថាតែជាក់ល្អោកទេគឺប៉ះតែបើសិនជាពេលនឹងកូននៅចិត្តព្យាយាមឲ្យប្តីផ្ដល់ភាពកក់ក្ដៅឲ្យកូនទៅហើយទោះបីជាគេតគូបោះបោកដូចដងយ៉ាងណាក៏គាត់ព្យាយាមធ្វើធម្មតាចុះបើយើងនិយាយអំពីម្ដាយឪពុកទាំងសងខាងវិញតើគាត់បានធ្វើអីខ្លះចំពោះគាត់ទាំងពីរនាក់បើសិនជាម្ដាយរបស់បងលាក់គាត់មិនហ៊ានទេដោយសារតែជាកូនប្រសាហើយបើនិយាយក៏គាត់និយាយបានត្រឹមតែធម្មតាតែអ្នកដែលមានឥទ្ធិពលទៅលើបងប៉ែនរត់ជាងគេនោះមានតែម្ដាយបង្កើតគាត់ទេក៏ប៉ុន្តែម្ដាយបង្កើតគាត់គឺបានត្រឹមតែនិយាយធម្មតាដូចគ្នាមិនន័យថាកូនអើយអាវ៉ាអើយកូនឯងឈប់ទៅមានប្រពន្ធមានកូនហើយអីចឹងណាគឺមិនដែលមានអីលើសពីនឹងទេហើយនៅពេលដែលបងស្រីលាក់ព្យាយាមបបម៉ែឯងជួយនិយាយឲ្យប្តីខ្ញុំបើថាគាត់យកគេទេឲ្យលែងលះគ្នាទៅដើម្បីខ្ញុំរស់នៅដាច់ដライពីគ្នាចឹងណាកុំឲ្យពេលដែលរស់នៅគ្មានសុភមង្គលចឹងហើយមានបញ្ហារហូតនៅពេលដែលជួបគ្នាចឹងគឺគាត់បាននិយាយថាគាត់អត់ហ៊ាននិយាយទេអាហ្នឹងរឿងរបស់កូនឯងទាំងពីរនាក់ម៉ែអត់ហ៊ានអាកាត់ឬក៏អត់ហ៊ាននិយាយជាមួយវារឿងហ្នឹងទេហើយបើនិយាយពីបងប៉ែនរត់វិញនៅពេលដែលបងលាក់និយាយពីរឿងលែងលះគ្នាពេលណាគាត់តែងតែបោកប្រាស់ឬក៏បញ្ចេញអាកប្បកិរិយាគួរឲ្យខ្លាចមកលើគាត់រឿងអុកបលាយមកដល់ឆ្នាំ2019 20មុនកូវីដចូលមកដល់បងប្អូនទាំងអស់គ្នាពេលហ្នឹងគឺបងប៉ែនរត់គាត់ជួបគ្រោះថ្នាក់ចរាចរណ៍នៅឯហួសលោកយាយម៉ៅធ្វើឲ្យគាត់នឹងខ្លាយទៅជាមនុស្សពិការជើងមួយចំហៀងដែលក៏ប៉ុន្តែជើងរបស់គាត់មុនដំបូងវាគ្រាន់តែជាបាក់ឆ្អឹងធម្មតាក៏ប៉ុន្តែព្យាបាល2-3ខែទៅក៏វាចាប់ផ្ដើមរលួយចាប់ផ្ដើមកោខ្ទុះរហូតដល់យកទៅមន្ទីរពេទ្យនៅឯប្រទេសថៃក៏សម្រេចថាកាត់ជើងតែម្ដងនៅពេលដែលកាត់ជើងមុនដំបូងកាត់ធំកជើងបន្ទាប់មកក៏កាត់ធំកលាក់ជើងហើយពេលបច្ចុប្បន្នហ្នឹងគឺកាត់លើកលាក់ជើងទៀតហើយបើយើងនិយាយពេលបច្ចុប្បន្នវិញតើគាត់បានជួយអីខ្លះទៅដល់គ្រួសារគឺគាត់អត់មានទាន់ជួយអីកើតទេរយៈពេល6ឆ្នាំមកនេះដោយសារតែជើងរបស់គាត់វានៅឈឺចាប់នៅឡើយហើយបើនិយាយអំពីចុះតើនារីដែលគាត់តាក់ទងមិនមែនមានតែ2នាក់ទេបងប្អូននៅពេលដែលគាត់ជួបគ្រោះថ្នាក់ចរាចរណ៍ហ្នឹងគឺនារីដែលតែមកគាត់នឹងមានចំនួនរហូតដល់4ទៅ5នាក់ដែលអ្នកខ្លះគឺគាត់គ្រាន់តែតាក់ទងជាសង្សារអ្នកខ្លះទៀតគឺជួបគ្នាម្ដងម្កាលហើយនឹងអ្នកដែលជួបគ្នាច្រើនជាងគេគឺអ្នកដែលនៅទឹកថ្លាហើយអ្នកដែលមានកូននោះគឺតែមកដែរគឺតែមកសុំលុយដើម្បីមើលថែកូននេះចឹងទៅព្រោះគាត់មិនដែលទៅមើលកូនទេអញ្ចឹងតើបងលាក់គាត់ដោះស្រាយតាមវិធីណាចំពោះនារីទាំងអស់ដែលប្តីគាត់បានតាក់ទងគាត់បានប្រាប់នារីទាំងអស់ដែលជានារីស្និទ្ធស្នាលជាងគេនៅពេញនៅអីហ្នឹងគាត់ប្រាប់ថាពេលបច្ចុប្បន្ននេះបងរត់គាត់ជួបគ្រោះថ្នាក់ចរាចរណ៍ពិការជើងហើយអញ្ចឹងសូមឲ្យនារីទាំងអស់នោះមកមើលថែគាត់ផងព្រោះពេលដែលគាត់នៅមានជើងនៅពេលដែលគាត់នៅធ្វើការកើតគាត់មានចំណូលគឺគាត់យកលុយគាត់ទាំងអស់ដែលជាប្រាក់ខែរយៈពេល 2-3 ឆ្នាំដែលមានបញ្ហាជាមួយប្រពន្ធហ្នឹងទៅមើលថែពួកនាងអញ្ចឹងមកមើលថែគាត់ផងតាំងពីពេលហ្នឹងមកគឺគ្មានអ្នកណាគេមួយតំណែងមកទៀតទេហើយបើនិយាយអំពីនារីម្នាក់ដែលរស់នៅខេត្តតាកែវដែលមានផ្ទៃពោះឬក៏មានកូនជាមួយនឹងបងប៉ែនរត់នោះ
បងស្រីលាក់ហើយមកជួបហើយគេនោះក៏មិនមានគ្រួសារថ្មីទៀតដែរដោយគេក៏មិនដឹងដែរថាបងប៉ែនរត់នេះមានប្រពន្ធហើយបានសែនព្រេននេះអញ្ចឹងណាបងលាក់គាត់ហៅមកនិយាយជាមួយគ្នានៅផ្ទះរបស់គាត់ផ្ទាល់កំឡុងពេលហ្នឹងគឺបងប៉ែនរត់ក៏នៅនឹងដែរគាត់ថាគាត់អត់បានខឹងទេអ្នកដែលគាត់ត្រូវខឹងនោះគឺប្តីរបស់គាត់ទេអញ្ចឹងបើសិនជាជ្រុលមានកូនមានចៅទៅហើយគាត់ថាបើសិនជាបងស្រីចង់មានគ្រួសារថ្មីក៏មានទៅចាស់តើបងឯកភាពអត់គាត់សួរទៅបងប៉ែនរត់ពេលហ្នឹងណាបងប៉ែនរត់គាត់ថាអត់អីទេស្រេចតែគាត់ទេព្រោះគាត់ទទួលស្គាល់ថាខុសហើយគាត់ក៏អត់មានលទ្ធភាពអីនឹងមើលថែទៀតដែរតោះតែដាច់ជើងមួយខាងបានខ្សោយខ្ញុំអត់ចង់ទេបងប្អូនតែយើងនិយាយទៅបើម្ចាស់គេឲ្យនិយាយអីតោះអស់ជើងមួយខាងបានខ្សោយបងខ្ញុំអត់មានលទ្ធភាពទៀតទេអញ្ចឹងបងស្រីលាក់គាត់អ្នកបងស្រីលក្ខណៈគាត់អ្នកអាកាត់ទៅចោះគាត់ថាបងឯងដោយសារតែសែនព្រេនជាប្តីជាប្រពន្ធហើយក៏គ្មានអត្តាស៊ីវិលអីដែរអញ្ចឹងបើបងឯងចង់មានគ្រួសារថ្មីក៏មានទៅចោះខ្ញុំមិនមែនថាគាត់មានបញ្ហាហើយឲ្យបងឯងយកទៅមើលថែទេបើឯងមានគ្រួសារថ្មីក៏មានចោះហើយសម្រាប់រឿងកូនមួយបើពេលបច្ចុប្បន្ននេះបងឯងអត់មានលទ្ធភាពមើលកូនទេខ្ញុំផ្ដល់ជាប្រាក់ខែឲ្យបងឯងមួយខែ80,000រៀលសម្រាប់ឲ្យកូនទៅរៀនទៅសូត្រហើយនឹងជួយបងឯងខ្លះហើយបងឯងធ្វើការបន្ថែមអញ្ចឹងទៅហើយខ្ញុំនិយាយនេះក៏មិនមែនថាខ្ញុំជួយរហូតដែរខ្ញុំជួយរហូតដល់បងឯងមានលទ្ធភាពក្នុងការចិញ្ចឹមកូននៅខ្លួនឯងហើយជួយរហូតដល់កូននេះបានរៀនសូត្រហើយបងឯងធូរធារឬក៏ពេលណាបងឯងមានសំណាងអញ្ចឹងទៅអញ្ចឹងខ្ញុំជួយបងឯងបានតែប៉ុណ្ណឹងតើបងឯងទទួលយកបានអត់គាត់ក៏ដឹងដែរថាគាត់ខុសណាមួយក៏គាត់មិនដឹងថាបងប៉ែនរត់មានប្រពន្ធអញ្ចឹងគាត់ក៏ព្រមទទួលយកនៅការជួយឧបត្ថម្ភបែបនេះណាហើយតាំងពីពេលហ្នឹងមកបងស្រីលក្ខណៈថាបងស្រីហ្នឹងក៏គាត់តែងតែខលមកសួរសុខទុក្ខអីបងប៉ែនរត់អីចឹងណាមកដល់ពេលបច្ចុប្បន្នហ្នឹងក៏គាត់អត់ទាន់មានគ្រួសារដែរក៏ប៉ុន្តែបងលក្ខណៈគាត់និយាយថាបងស្រីនឹងឥឡូវក៏ឈប់ទទួលយកជំនួយពីគាត់ដែរដោយសារតែគាត់មានមុខរបរគាត់ទៅដេររោងចក្រគាត់អីចឹងហើយគាត់បង្កើតមុខរបរខ្លួនឯងរហូតដល់ឥឡូវហ្នឹងគាត់មានមុខរបរជាជាងកាត់ដេរសម្លៀកបំពាក់នារីអញ្ចឹងទៅអញ្ចឹងគាត់មានលទ្ធភាពក្នុងការចាំកូនហើយក៏គាត់មិនបានថាចង់តំណែងមួយបងប៉ែនរត់អីទៀតទេគ្រាន់ថាពេលខ្លះទៅកូនចង់មកលេងឪពុកអីចឹងទៅគាត់សុំបងលក្ខណៈថាចៅអើយអាវ៉ាវាចង់ទៅលេងពុកវាចង់ទៅអីចឹងណាអញ្ចឹងគាត់ថាឲ្យមកហើយគាត់ក៏តែងតែឲ្យកូននឹងមកលេងម្ដង3 4 5ថ្ងៃឯណោះហើយបានឲ្យត្រឡប់ទៅផ្ទះវិញហើយគាត់ក៏ប្រាប់កូនស្រីគាត់ចឹងណាថានេះបងប្អូនកូនឯងអញ្ចឹងទៅព្រោះគាត់ក៏មានកូនស្រីតែមួយហើយនឹងបងស្រីនៅតាកែវនោះក៏មានកូនប្រុសតែមួយទៀតអញ្ចឹងគាត់តែងតែប្រាប់កូនថាបងប្អូនកូនឯងអញ្ចឹងទៅបងប្អូនមិនដឹងថាទឹកចិត្តប្រពន្ធដើមបែបណាទេបងប្អូនហើយអញ្ចឹងខ្ញុំតែងតែនិយាយថាបងប្អូនបើសិនជាខ្ញុំសូមចាក់ប្រធានតិចណាបើសិនជាប្តីរបស់បងប្អូនបងស្រីទាំងអស់គ្នាឬក៏ប្អូនស្រីដែលមានគ្រួសារហើយមានលួចមានស្រីបងប្អូនត្រូវចាំថាគេជាស្រីបើទោះបីជាគេដឹងថាយើងមានប្រពន្ធក៏ដោយគ្មានប្រពន្ធក៏ដោយតួនាទីនិងគោលដៅរបស់គេនោះគឺមកដើម្បីយកសេចក្តីស្រឡាញ់នឹងលុយពីយើងជាខ្លួនឯងយើងដឹងខ្លួនឯងច្បាស់ថាយើងគឺមានប្រពន្ធមានកូនហើយបើសិនជាយើងជាមនុស្សប្រុសឆ្លាតគឺយើងមិនយកគេមកពាក់ព័ន្ធក្នុងជីវិតគ្រួសាររបស់យើងទេហើយក៏យើងដឹងតួនាទីខ្លួនឯងថាជាឪពុកឬក៏ជាប្តីដែរអញ្ចឹងបើសិនជាយើងប្រភ្លើយើងទៅមានស្រីសួរថាគួរតែទៅវាយស្រីឬក៏វាយប្តីយើងគេអ្នកលក់នំគេអ្នកលក់អីវ៉ាន់ចាប់ព្រួយគេមានតួនាទីលក់អីវ៉ាន់ចាប់ព្រួយនិងបង្កើតនៅគេហៅថាធ្វើឲ្យផលិតផលគេនឹងលក់ដាច់ធ្វើឲ្យផលិតផលហ្នឹងគេតាក់ទាញយើងជាមានចំណាប់អារម្មណ៍យើងទិញយកទៅហូបទិញយកទៅប្រើតើពេលដែលទិញយកមកប្រើហើយតើយើងទៅវាយអ្នកលក់ឬក៏វាយអ្នកទិញដែលយកលុយទៅទិញបើសម្រាប់ខ្ញុំបើសិនជាប្តីបងប្អូនទាំងអស់គ្នាមានស្រីគុំទៅវាយស្រីអីវាមានទោសមានតន់ដល់ជាប់ខ្នោះជាប់ច្បាប់អីទៀត
វាយប្តីខ្លួនឯងទៅកុំវាយគេហើយបើថាវាយឯងមិនរៀងវាយអាកន្លែងណាដែរมันអាចមានស្រីទៀតវាយខ្ទេចដោយអញ្ចឹងវាយតែប្តីយើងរៀងហើយគឺវាគ្មានតែមានស្រីណាទៀតទេបើយើងទៅវាយស្រីវាប្រៀបដូចជាយើងបើកដៃឲ្យប្តីយើងមានស្រីទៀតអញ្ចឹងអញមានស្រីប្រពន្ធអញមានស្រីអញចង់បែកស្រីហ្នឹងអញចាំបាច់ទៅធ្វើអីប្រើប្រពន្ធអញថាអញមានម្នាក់ហ្នឹងទៅប្រពន្ធអញទៅវាយម្នាក់ហ្នឹងហើយម្នាក់ហ្នឹងលែងហ៊ានតាក់តងអញទៅតាក់តងមួយទៀតអញ្ចឹងណាអញ្ចឹងឧទាហរណ៍ថាប្តីយើងមានស្រីមួយផែនដីហ្នឹងយើងដើរវាយគេមួយផែនដីមែនអត់ទេអញ្ចឹងមិនថាបើសិនជាអាចកុំប្រើហិង្សាតែបើប្រើហិង្សាប្រើឲ្យចំគោលដៅកុំប្រើមិនចំគោលដៅវានាំតែខាតពេលវេលាហើយមានបញ្ហាទៀតអញ្ចឹងណាបងប្អូនអានឹងសូមចាក់ប្រធានតិចអញ្ចឹងចូលមកវិញមកដល់ពេលបច្ចុប្បន្ននេះសួរថាតើបងស្រីលក្ខណៈមានជីវភាពយ៉ាងណាដែរគាត់ពេលបច្ចុប្បន្ននេះអាចថាជីវភាពគាត់មិនល្អប្រសើរទេគ្រាន់ថាមកមានលទ្ធភាពចិញ្ចឹមកូនមើលថែប្តីគ្រាន់ថាវាជារឿងសោកស្ដាយក្នុងជីវិតមួយថាបើសិនជាពេលហ្នឹងប្តីគាត់ឆ្លៀតឱកាសនៃការដើរជាមួយនឹងអ្នកដែលគេរកស៊ីឬក៏អីចឹងបង្កើតជាប្រយោជន៍ឲ្យបានល្អគាត់ថាពេលហ្នឹងប្រហែលជាគ្រួសារល្អផ្សារជាងនឹងហើយប្តីគាត់ក៏មិនបាត់បង់ជើងហើយគ្រួសារក៏មិនមានការកម្មរកោគ្នារហូតដល់ចិត្តបែកបាក់គ្នាចុងក្រោយអ្នកណាអ្នកមើលយើងប្រពន្ធយើងនឹងឯងហើយចុះនឹងចំប្រពន្ធចិត្តល្អហើយចុះបើចំប្រពន្ធមិនល្អទុកយើងចោលទៀតមិនឆ្កែសុតអញ្ចឹងណាបងប្អូនទាំងអស់គ្នាអញ្ចឹងគាត់ថាអ្នកដែលបើកឡានឲ្យជនជាតិចិនជាមួយនឹងប្តីគាត់ដែលជាអ្នកដែលស្គាល់គាត់អីអ្នកខ្លះមានលុយទិញដីទិញផ្ទះអ្នកខ្លះហ្នឹងមានមុខរបរគេឈប់បើកឡានទៅគឺគេមានមុខរបររៀងខ្លួនអ្នកខ្លះទៅក៏គេបើកហាងអ្នកខ្លះទៅក៏គេទិញដីទុកចំណេញតែប្តីគាត់មិនត្រឹមតែមិនសល់លុយបាត់ជើងមកខាងទៀតអញ្ចឹងអានេះជាបទពិសោធន៍ហើយក៏ជារឿងរ៉ាវមួយដែលជារឿងដែលបងប្អូនបរិសុទ្ធយើងគួរគិតពិចារណាហើយនឹងបងប្អូនស្រីក៏គួរយកទៅគិតនៅក្នុងរឿងនេះផងដែរខ្ញុំគិតថាប្តីប្រពន្ធគ្មានអីល្អជាងភាពស្មោះត្រង់ហើយការពិភាក្សាការនិយាយគ្នាទេមនុស្សដែលធ្លាប់តែល្អបែរទៅជាមិនល្អមនុស្សដែលធ្លាប់តែស្មោះសរបែរទៅជាក្បត់ហើយបើយើងមកដឹងពីរឿងរ៉ាវមូលហេតុនៃបងប្រុសវិញប៉ែនរត់វិញគាត់ថាក៏ប៉ុន្តែការសបាយនេះគាត់មិនសូវជាអ្នកចូលចិត្តទេអារឿងសបាយផឹកស្រាយហ្នឹងណាក៏ប៉ុន្តែគាត់ថានៅពេលដែលគាត់មានលុយនៅពេលដែលគាត់មានលុយនៅពេលដែលគាត់មានចំណូលក៏មិត្តភ័ក្តិចេះតែបបួលអ្នកធ្វើការជាមួយគ្នាអ្នកដែលធ្លាប់ស្គាល់គ្នាចឹងដល់ពេលទៅម្ដងវាចេះតែមានអារម្មណ៍ថាចង់ទៅម្ដងទៀតមុនដំបូងទៅអង្គុយមើលរហូតដល់ទៅយូរទៅក៏អនុវត្តខ្លួនឯងរហូតដល់គេហៅថាញៀនឬក៏ញ៉ាមបងប្អូនមនុស្សដែលមិនសូវធ្លាប់សបាយដល់ពេលទៅសបាយញ៉ាមមនុស្សដែលមិនធ្លាប់បានប៉ះដល់ពេលទៅប៉ះចង់ប៉ះទៀតចុងក្រោយមិនបាច់គេបបួលទេគឺបបួលគេខ្លួនឯងហើយគាត់ថាស្រីមិនមែនគាត់មានតែ4នឹងទៀតទេគាត់មានផ្សេងទៀតមានទាំងនារីរ៉ូស៊ីផ្សេងមានទាំងអីផ្សេងគាត់ថាលុយបើកមកគឺមិនដែលសល់ទេគឺតែងតែចាត់ចែងហើយពេលហ្នឹងគឺគាត់មិនដែលគិតអីទេតើតែដល់ថ្ងៃដែលគាត់ដេកនៅលើក្រែពេទ្យហើយគាត់ដេកមើលទៅលើដំបូលពេទ្យបានគាត់គិតពិចារណាថយទៅក្រោយវិញថាគ្មានអីថិតថេរហើយក៏គ្មានអីល្អជាងគ្រួសារយើងទេ